សួស្តីអ្នកនរគ្នាបាទស្វាគមន៍មកកាន់វីដេអូថ្មីហើយវីដេអូថ្ងៃនេះខ្ញុំនឹងមកឆ្លោយនឹងសំណួររបស់គ្នាយើងម្នាក់ដែរគាត់បានសួរខ្ញុំថាគាត់ថាគាត់ជាប់ឆ្នោតមករុននៅសហរដ្ឋអាមេរិកកាលពីឆ្នាំ2018ប៉ុន្តែគេតម្រូវឲ្យគាត់តំកល់លុយ 10k បាទ 10k គឺបានន័យថា10,000ដុល្លារហើយគាត់សួរខ្ញុំថាពិតអត់បាទរឿងហ្នឹងវាពិតអត់អូខេអញ្ចឹងបែបប៉ុណ្ណឹងចម្លើយគឺពិតបណ្ដើពិតក្នុងលក្ខខណ្ឌរបស់ខ្ញុំណា ឥឡូវចាំចាំស្ដាប់អូខេចំពោះអ្នកជាប់ឆ្នោតបើតាមបទវសតដែលខ្ញុំដឹងហើយនឹងខ្ញុំជួបអ្នកដែលជាប់ឆ្នោតដែលគាត់នៅនេះណាហើយគាត់ជាប់ឆ្នោតមកហើយណាបាទគឺបើសិនជាអ្នកទាំងអស់គ្នាដាក់ឆ្នោតនៅតាមក្រុមហ៊ុនអញ្ចឹងក្រុមហ៊ុនគេនៅពេលដែលអ្នកទាំងអស់គ្នាជាប់ឆ្នោតក្រុមហ៊ុនគេខលប្រាប់យើងឲ្យមិនចឹង okay mean information មានអីរបស់យើងមានលេខទូរស័ព្ទរបស់យើងចឹងទៅហើយនៅពេលដែលគេខលប្រាប់យើងគេតេតតងឲ្យយើងទៅជួបនៅក្រុមហ៊ុនគេអឺគឺគេតម្រូវឲ្យយើងតំកល់លុយបាទវាឲ្យតំកល់លុយចំនួនលុយដែលតំកល់វាអាស្រ័យទៅលើក្រុមហ៊ុននីមួយៗចឹងហ្នឹងណាទៅតាម policy របស់គេទៅតាមច្បាប់របស់គេក្រុមហ៊ុនខ្លះគេយក3000ក្រុមហ៊ុនខ្លះគេយក5000ក្រុមហ៊ុនខ្លះគេយក10000បាទប៉ុន្តែ loy dakay yo nung kee che avay dakay yo teu dambei riep cham aekkasah boh yeung dambei damnao ka ka riep cham aekkasah bompen form nih form noh dambei riep cham aekkasah boh yeung banchun teu sathan toot ba pek pon nung ka rot ka kadah snam choul teu sathan toot aoy yeung choul teu saphih teu ay chang tae ba nih hay kee pek pon nung krom hon chang er kot kot គាត់សួរហ្នឹងគាត់ខ្លាចគេបោកចឹងណាគាត់គិតថាគេបោកហ៎មែនមិនខ្លាចយឯងគាត់គិតថាគេបោកគេអីចឹងណាហើយខ្ញុំខ្ញុំសួរគាត់ទៀតថាអឺតើគេឲ្យយើងនំកល់ហ្នឹងនំកល់ថ្លៃអីហេតុអីបានត្រូវនំកល់ចឹងគាត់ឆ្លើយមកខ្ញុំវិញថាគេអឺនំកល់គេឲ្យនំកល់ហ្នឹងថ្លៃអីទៅសិក្សានៅពេលយើងសិក្សាបាទអឺ នៅពេលដែលយើងសិក្សាអីមួយគាត់ទេបាទអញ្ចឹងខ្ញុំអត់ជុលទេពាក្យពនកន្លែងសិក្សានោះគឺខ្ញុំអត់ដែលដឹងអត់អត់ដឹងទេបាទពួកអីពាក្យពននឹងក្រុមហ៊ុនជាប់ឆ្នោតយើងជាប់ឆ្នោតគឺលុយដែលយើងតំកល់ទៅយើង deposit ទៅគឺជាថ្លៃមួយដែលជួលគេឲ្យគេជួយរៀបចំឯកសារឲ្យយើងព្រោះយើងអត់ចេះរៀបចំឯកសារខ្លួនឯងទេមិនចឹង យើងត្រូវបំពេញបែបបតឯកសារផ្សេងផ្សេងដើម្បីបញ្ជូនទៅស្ថានទូតចឹងទៅបាទនេះអ្វីដែលខ្ញុំដឹងប៉ុន្តែពាក់ព័ន្ធនឹងការអីតំកល់ទុកអីទៅសិក្សាមិនសិក្សាអីហ្នឹងគឺខ្ញុំមិនដឹងថាសិក្សាអីគេទេបាទកន្លែងហ្នឹងគឺខ្ញុំអត់ដឹងទេអញ្ចឹងពាក់ព័ន្ធកន្លែងហ្នឹងប្រហែលជាបោកមែនហើយមែនទេបាទអញ្ចឹងដើម្បីច្បាស់ថាគេបោកយើងអត់យើងត្រូវដឹងថាយើងមានដាក់ឆ្នោតមែនអត់ យើងមានដាក់ឆ្នោតមករស់នៅសហរដ្ឋអាមេរិកមែនអត់ហើយនឹងយើងដាក់នៅក្រុមហ៊ុនណាអញ្ចឹងយើងត្រូវច្បាស់កន្លែងហ្នឹងអញ្ចឹងបើបើមិនដូច្នេះយើងបានដាក់ឆ្នោតនឹងមែនអូខេយើងដាក់មែនហើយដាក់នៅក្រុមហ៊ុនណាក្រុមហ៊ុនហ្នឹងគេខលមកប្រាប់យើងមែនអាហ្នឹងវាច្បាស់ពីចំណុចហ៎ហើយចូលទៅដល់គឺគេត្រូវឲ្យយើង deposit លុយកក់លុយកក់អីគេយកលុយមុនដើម្បីអីគេយកលុយយើងហ្នឹងទៅរត់កាกระដាសสนามផ្សេងផ្សេងបំពេញ form អីផ្សេងផ្សេងហ្នឹងបាទបើមកនិយាយទៅ ក្រុមហ៊ុនខាងក្រុមហ៊ុនហ្នឹងគឺគេដូចនិយាយឲ្យកក់ស្ដាប់ទៅដូចគេធ្វើនំអត់រសៃអញ្ចឹងបាទប៉ុន្តែក៏គេចេះរៀបចំឯកសារឲ្យយើងមែនព្រោះឯងយើងអត់ចេះទេហើយមួយវិញទៀតចំនួនមុនណាចំនួនមុនមុនហ្នឹង2018ហ្នឹងគឺទាមទារឲ្យយើងត្រូវការអ្នក sponsor ទៀតបាទត្រូវការអ្នក sponsor បងបងមួយដែលខ្ញុំស្គាល់នៅនេះគាត់ជាប់មកប្រហែលជា2016 17 បាទគឺគេតម្រូវឲ្យគាត់រក sponsor ហើយ sponsor ហ្នឹងគឺគេយកលុយគាត់ទៀតបាទគាត់អស់10000ទៀតអញ្ចឹងគាត់អស់ថ្លៃ deposit របស់ company ហ្នឹង3000ហើយនៅឯខ្សែផ្សេងផ្សេងទៀតគាត់ប្រហែលជាអស់ច្រើនជាងហ្នឹងទៀតហើយបូកជាមួយនឹងថ្លៃ sponsor 10000ទៀតអញ្ចឹងគាត់អស់ប្រហែលគិតចុះគិតឡើងចូលចောင်း20000ឯដែរហមមតាបានមកសហរដ្ឋអាមេរិកអូខេប៉ុន្តែដំណឹងល្អនៅឆ្នាំថ្មីនេះឆ្នាំលើៗនឹង បាទគឺគេឡើងយក sponsor ឲ្យអញ្ចឹងល្អមែនតើគេអត់ត្រូវការ sponsor ទៀតទេហើយមួយវិញទៀតគឺក៏អ្នកទាំងអស់គ្នាអត់ចាំបាច់ទោះតើមាន passport បានអ្នកទាំងអស់គ្នាបំពេញឈ្មោះដាក់ឆ្នោតនឹងបានដែរអញ្ចឹងនៅក្នុងឆ្នាំនេះគេគេឆ្នោតគេនឹងបើកនៅខេត្ត10រហូតទៅដល់ពាក្យកដាខេត្ត11ខេត្ត10រហូតទៅដល់ពាក្យកដាខេត្ត11បានគេបិទវិញហើយអ្នកទាំងអស់គ្នាអាចបំពេញ form នឹងបានដោយមិនចាំបាច់មាន passport ហើយនឹងមិនតម្រូវឲ្យត្រូវការអ្នក sponsor ទេបាទអញ្ចឹងគឺជាឱកាសដ៏ល្អមែនតើអ្នកនរគ្នាបាទអ្នកណាធ្លាប់ដាក់ហើយអត់ទាន់ជាប់ដាក់ចូលទៀតហើយអ្នកដែលមិនធ្លាប់ដាក់អាចដាក់ទៅបើមិននិយាយអ្នកនរគ្នាមានបំឡងចង់មករស់នៅសហរដ្ឋអាមេរិក โอเคអញ្ចឹងចាំខ្ញុំដាក់ link website របស់គេហ្នឹងនៅក្នុង video ហ្នឹងហើយចាំអ្នកនរអ្នកនរគ្នាចូលទៅបាទឬក៏ research បន្ថែមព័ត៌មានបន្ថែមសូមខ្ញុំសូមណែនាំឲ្យអ្នកនរគ្នាទៅមើល channel របស់ I know I share គឺគាត់បាន share ច្រើនមែនតើពីបញ្ហាដាក់ឆ្នោតហ្នឹងបាទអូខេអញ្ចឹងចាំខ្ញុំដាក់ website ដាក់ឲ្យនៅក្នុងហ្នឹងហើយនឹងអ្នកនរគ្នាទៅមើល video បន្ថែមជាមួយនឹង video របស់ I know I share โอเคចឹងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេសង្ឃឹមថាបាទគឺគ្នាយើងដែលបានសុខញោមគឺគាត់អស់ចងល់ហើយនឹងមិនសង្ស័យអីទៀតហើយបើមិនមានបំណងចង់ដាក់ទៀតគឺដាក់ទៅអូខេបាទអរគុណខ្លាំងមែនទេសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះសម្រាប់អ្នកមើលថ្មីកុំភ្លេចចុច Subscribe និងចុចចង្អុលរូបកណ្ដឹងផងបាទហើយខ្ញុំសង្ឃឹមថាអ្នករបស់យើងគ្នាចូលចិត្តវីដេអូមួយនេះហើយ Yes I see you guys in the next video